ចាសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នេះខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមិត្តទស្សនាដែលតាក់ទងទៅនឹងក្រោយសម្ពោធចំនួនរាប់សិបម៉ឺនដុល្លារភ្លាមប៉ែនចម្រុងដឹកដៃភរិយាទៅក្រេបទឹកឃ្មុំនៅក្រៅប្រទេសផ្លែតមានការជូនពរពីសំណាក់មហាជនឲ្យចំណងស្នេហ៍របស់ប៉ែនចម្រុងរឹងមាំជារៀងរហូតក្នុងនោះក៏មានការកោតសរសើរថាភរិយារបស់ប៉ែនចម្រុងមានរូបសម្បត្តិស្អាតមិនចាញ់តារាប៉ុន្មានឡើយតែយ៉ាងណាមិញតារាសម្ដែងប៉ែនចម្រុងបានអះអាងដាច់ខាតលោកមិនឲ្យភរិយាប្រឡូកសិល្បៈនោះទេគូឲ្យដឹងថាលោកប៉ែនចម្រុងបានរៀបការយ៉ាងអធិកអធមកាលពីថ្ងៃទី29កន្លងទៅជាមួយភរិយាជាអ្នកខេត្តបាត់ដំបងថ្មីៗនេះតារាសម្ដែងប៉ែនចម្រុងបានចាប់ផ្ដើមបើកសម្ពោធអាជីវកម្មថ្មីមួយខ្លួនចាស់សន្តិសុខរបស់ខ្លួនដោយបោះទុនរាប់សិបម៉ឺនដុល្លារគ្រាន់តែសម្ពោធរួចរាល់ភ្លាមប៉ែនចម្រុងប្រញាប់ដឹកដៃភរិយាថ្មីថ្មោងរបស់ខ្លួនតែកំសាន្តក្រេបទឹកឃ្មុំនៅក្រៅប្រទេសភ្លាមដែរគ្រាន់តែរៀបការមិនទាន់បានប៉ុន្មានថ្ងៃផងប៉ែនចម្រុងបានបើកសម្ពោធចំនួនថ្មីរបស់ខ្លួនតាមគម្រោងទុកកាលពីប្រមាណថ្ងៃមុនដោយធ្វើឲ្យភរិយារបស់លោកអ្នកនាងហ៊ុនម៉ាណេញញឹមបិទមាត់មិនចិត្តឡើយអាជីវកម្មថ្មីរបស់ប៉ែនចម្រុងគឺការវិនិយោគលើផ្ទៃដីប្រមាណជាង40ហិកតាដើម្បីសាងសង់ផ្ទះល្វែងដីឡូក៏ដូចជាផ្សារសម្រាប់លក់បន្លែត្រីសាច់ធម្មជាតិដែលមានទីតាំងនៅស្រុកឧដុង្គខេត្តកំពង់ស្ពឺដោយបោះទុនរាប់ម៉ឺនដុល្លារយ៉ាងណាមិញលោកមិនបានបញ្ជាក់ថាអាជីវកម្មដែលទើបតែសម្ពោធនោះជារបស់ខ្លួនផ្ទាល់ឬចូលហ៊ុនជាមួយនរណាឡើយក្នុងនោះក៏មានអ្នកការភ្ញាក់ផ្អើលចំពោះអាជីវកម្មថ្មីរបស់លោកប៉ែនចម្រុងផងដែរអ្វីដែលចាប់អារម្មណ៍ក្រោយរៀបរយអាជីវកម្មថ្មីរបស់ខ្លួនរួចរាល់ប៉ែនចម្រុងបានដកឃ្លាដើម្បីនាំភរិយារបស់លោកទៅកំសាន្តក្រេបទឹកឃ្មុំនៅឯប្រទេសថៃផងដែរប៉ែនចម្រុងបានឲ្យដឹងថាលោកនិងភរិយាមានគម្រោងយកកូនក្នុងពេលឆាប់ៗតែម្ដងចាប្រិមិត្តដឹងហើយថាលោកប៉ែនចម្រុងនិងភរិយាទើបតែរៀបការថ្មីថ្មោងប៉ុណ្ណោះនោះទេប៉ុន្តែលោកមិនចោលឡើយនៅអាជីវកម្មផ្ទាល់ខ្លួនហើយជាពិសេសនោះគ្រាន់តែរៀបការបានប៉ុន្មានថ្ងៃភ្លាមលោកទៅកាត់សក់ឲ្យគេនេះបសរបញ្ជាក់ឲ្យឃើញថារូបលោកជាមនុស្សម្នាក់ដែលខិតខំប្រឹងប្រែងចាស់រកប្រាក់ចំណូលបន្ថែមដើម្បីផ្គត់ផ្គង់ដល់គ្រួសារធ្វើបើបែបនេះមែនតែលោកនៅតែមានពេលវេលាតិចតួចសម្រាប់ចែកទានទៅដល់លោកពូលោកអ៊ំតាតាដែលធាក់ស៊ីក្លូផងដែរដែលទឹកចិត្តដល់ប្រពៃនេះធ្វើឲ្យបងប្អូនចាស់ប្រជាជនខ្មែរយើងមានការកោតសរសើរចាស់សម្រាប់ទឹកចិត្តដល់ថ្លៃថ្លានេះផងដែរហើយឃើញថារាល់មុខជំនួយនឹងការធ្វើមិនថាជីវជាសិល្បៈតារានឹងមុខចំនួនទេឃើញថាកំពុងតែរីកចម្រើនបន្តទៅមុខបន្តិចម្ដងបន្តិចម្ដងផងដែរហើយលោកក៏បានដឹកដៃភរិយាទៅក្រេបទឹកឃ្មុំនៅឯប្រទេសថៃតាក់ទងទៅនឹងព័ត៌មានសិល្បៈតារាថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្រៅក្តៅផ្លែកផ្លែកហើយតួនហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់អ្នកខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពីពេជ្រសម្ដីត្រង់ណាមសំរុំនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាស់សូមអរគុណសូមជម្រាបលា